តើអ្នកធ្លាប់ឮទេថាផ្ទះនេះហុងស៊ុយល្អផ្ទះនេះហុងស៊ុយមិនល្អតែសំណួរពិតច្បាស់លាស់ហើយត្រឹមត្រូវល្អដោយសារអ្វីថ្ងៃនេះខ្ញុំនឹងបង្ហាញថាតើផ្ទះនោះមានហុងស៊ុយល្អមិនមានហុងស៊ុយល្អដោយសារអ្វីអញ្ចឹងគន្លឹះខ្ញុំនឹងប្រាប់គន្លឹះហើយតាមដានអស់គ្នានេះជាមេរៀនទី2ដែលខ្ញុំយកមកចែករំលែកហើយមានសារៈសំខាន់ខ្លាំងណាស់ពាក់ព័ន្ធអ្នកដែលចង់ធ្វើផ្ទះបាទចង់ធ្វើផ្ទះហើយក៏ដូចជានៅក្នុងអ្នក design ជាពិសេស architect បាទក៏ដូចជាម្ចាស់ផ្ទះដែលចង់ធ្វើផ្ទះកុំឲ្យនាំគ្នាធ្វើហើយទៅវាយផ្ទះនឹងសារឡើងវិញហើយវាយផ្ទះនឹងហើយអឺកែកុនយ៉ាចង់ថានិយាយថាវាយកែកុនអញ្ចឹងណាជួសជុលអីចឹងទៅអញ្ចឹងនៅក្នុងចំណុចនេះគឺខ្ញុំចង់បញ្ជាក់ថាពេលយើងធ្វើមានន័យថាពេលយើងគូប្លង់យើងគិតគូរឲ្យហើយអញ្ចឹងបងប្អូនដែលតាមដានខ្ញុំអាចយល់អាចដឹងហើយវិភាគព្រោះទាំងចំណុចទាំងអស់នេះមិនមែនយកមកចែករំលែកដោយការស្រមើស្រមៃទេគឺយើងមានសភៅយើងមានអឺ document ជាច្រើនហើយខ្ញុំបានអានហើយខ្ញុំយកមកចែករំលែកហើយក៏ដូចជាចំណេះដឹងសម្រាប់ផ្ទាល់ខ្លួនខ្ញុំហើយខ្ញុំបានចេះដឹងហើយខ្ញុំយកមកចែករំលែកទៅដល់ពុកម៉ែបងប្អូនក៏ដូចជាarchitect ឬគេហៅថាអ្នកគូប្លង់មួយចំនួនក៏ដូចជាបងប្អូនដែលធ្វើផ្ទះអញ្ចឹងអាចស្ដាប់ពីមួយវីដេអូទៅមួយវីដេអូទៀតដើម្បីជាចំណេះដឹងកុំឲ្យដល់ពេលធ្វើហើយកុំឲ្យពេលគូហើយកុំឲ្យពេលយកទៅសាងសង់ហើយវាយកែកុនហើយពេលកំឡុងពេលធ្វើហ្នឹងក៏យ៉ាងដែរមិនមែនពេលធ្វើបដើមើលបដើវាយបដើកែបដើនឹងខ្ញុំឃើញជាកំហុសជាច្រើនដែលកើតមាននៅក្នុងសំណង់ដូចនេះខ្ញុំឃើញអញ្ចឹងហើយបាទខ្ញុំទៅសិក្សាស្រាវជ្រាវថាតើហុងស៊ុយនោះវាជាអីហើយពាក់ព័ន្ធអីជាមួយនឹងសំណង់ហើយវាពាក់ព័ន្ធជាមួយនឹងអីដែលយើងត្រូវសិក្សាហើយយកមកដើម្បីជាចំណេះដឹងនិងចែករំលែកបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបញ្ជាក់ថាតើផ្ទះនោះល្អហុងស៊ុយល្អឬហុងស៊ុយមិនល្អគឺជាអ្វីតែចំនួនពិតវាល្អដោយសារអ្វីហ្នឹងហើយអញ្ចឹងមនុស្សភាគច្រើនគិតថាផ្ទះមានហុងស៊ុយល្អដោយសារគាត់ដាក់របស់របរអីចឹងទៅប្រកបនេះប្រកបនោះដាក់ពណ៌នេះដាក់ពណ៌នោះចឹងទៅដែលធ្វើឲ្យហ្វុងស៊ុយគាត់ល្អនិងត្រឹមត្រូវនិងច្បាស់លាស់ប៉ុន្តែបើជាក់ស្ដែងនៅក្នុងហ្វុងស៊ុយគឺគេមានអឺច្បាប់ត្រឹមត្រូវនិងច្បាស់លាស់មួយដើម្បីកំណត់ថាតើហ្វុងស៊ុយល្អនោះជាអ្វីហើយហ្វុងស៊ុយល្អនោះយកអីជាគោលមានច្បាប់មានទម្លាប់បាទអញ្ចឹងក្នុងថ្ងៃនេះអឺយើងនឹងសិក្សាជាមួយគ្នាហើយគោលដៅពិសេសហើយនឹងសំខាន់បំផុតនៅក្នុងហ្វុងស៊ុយដែលខ្ញុំបានសិក្សាជាគន្លឹះគឺអីគេគឺ balance ភាសាអង់គ្លេសបើភាសាខ្មែរគេនិយាយថាភាពស្មើគ្នាហើយបើក្នុងការ design ក៏គេនិយាយអំពីពាក្យ balance ហ្នឹងដែរវា balance អត់វាលឹះអត់ load ហ្នឹង load balancing អត់យើងត្រូវពាក្យថាអ្នក design មួយចំនួនតែនិយាយ load balancing load balancing អាហ្នឹងណាបើនិយាយពាក់ព័ន្ធមួយនឹង pre stress យើងសិក្សាទៅឃើញហើយអញ្ចឹងអ្នកសិក្សាអំពី pre stress អឺ concrete អញ្ចឹង load ហ្នឹងវា balancing អត់ប៉ុន្តែមើលនៅក្នុង feng shui គេនិយាយដែរគេថា balancing អត់តែ balancing អ្វីតោះយើងតទៀត balancing ហ្នឹងគឺចង់និយាយថា balancing ពាក់ព័ន្ធជាមួយនឹងបើពន្លឺវាភ្លឺអត់បាទវា balance អត់វាភ្លឺខ្លាំងអត់វាល្ងិតខ្លាំងអត់នៅក្នុងក្នុងនឹងដែរគឺពាក់ព័ន្ធមួយសភៅមួយតាក់ទងជាមួយនឹង architect guide to feng shui ជាភាសាបរទេសទេអញ្ចឹងខ្ញុំបានសិក្សាអានសភៅនោះជិត200ទំព័រជាងអញ្ចឹងក្នុងខ្ញុំលើកយកមកចំណុចហ្នឹងពាក់ព័ន្ធជាមួយនឹង feng shui គឺពាក់ព័ន្ធជាមួយនឹងអឺគេហៅថាគោលការណ៍មូលដ្ឋានគោលការណ៍មូលដ្ឋានហ្នឹងគឺ yin yang five element ហើយនិង system thinking អញ្ចឹងពាក់ព័ន្ធចំណុចទាំងអស់ហ្នឹងវាត្រូវតែមានគេហៅថាទំនាក់ទំនងគ្នាហើយ balance អញ្ចឹង yin អីគេ yin ពាក់ព័ន្ធមួយទុនស្ងប់ ត្រជាក់ហើយពាក់ព័ន្ធមួយយ៉ាងអីគេវាសកម្មវាខ្លាំងវាក្តៅបាទហើយពាក់ព័ន្ធជាមួយនឹងអីគេ fire element fire element យើងនិយាយភាសាអីគេអង់គ្លេសដែលបើភាសាខ្មែរគេថាធាតុទាំង5ណាទៅធាតុទាំង5ហើយបន្ទាប់មកបូករួមជាមួយនឹងការគិតអំពី architect និង structure រ design នៅក្នុងការ design នៅផ្ទះមួយហ្នឹងអញ្ចឹងតកតងមួយនឹង system thinking អីគេពាក់ព័ន្ធមួយនឹងទឹកភ្លើងពាក់ព័ន្ធជាមួយនឹងមនុស្សអ្នកដែលរស់នៅក្នុងហ្នឹងគឺយើងត្រូវយកមកសិក្សាទាំងអស់នេះហើយជាជីវិតដែលល្អដែលនៅក្នុងផ្ទះមួយដែលវា balance នោះហើយបានជាហ្វុងស៊ុយល្អនៅក្នុងចំណុចនេះដែរយើងនឹងបន្តទៅទៀតវាមិនទាន់ចាប់ប៉ុណ្្នឹងទេយើងយើងត្រូវយល់អំពីតកតងជាមួយនឹង fire element ហ្នឹងហើយ fire element មានអីគេមានធាតុឈើធាតុឈើបង្កើតអីគេធាតុឈើវាទៅបង្កើតអឺភ្លើងភ្លើងទៅបង្កើតអីគេភ្លើងវាត្រូវបង្កើតទៅជាដីដីបង្កើតទៅជាអីទៀតដីបង្កើតទៅជាមាសដល់ពេលមាសហ្នឹងបង្កើតទៅជាទឹកទឹកហ្នឹងបង្កើតទៅជាឈើអញ្ចឹងធាតុទាំង5នេះវាអាចបង្កើតហើយធាតុទាំង5នេះក៏អាចបង្ក្រាបគ្នាទៅវិញទៅមកបានដែរនៅក្នុងភាសាដែលយើងសង្ខេបខ្លីយើងអញ្ចឹងវាអាចបង្កើតហើយក៏វាអាចបង្ក្រាបគ្នាហើយវាមានតំណែងតំណងគ្នាប៉ុន្តែនៅក្នុងការនេះដែរគឺយើងត្រូវរៀបចំនៅក្នុងផ្ទះនេះឲ្យវា balance balance បើខ្ញុំនិយាយថាឲ្យវាភាពស្មើគ្នាអត់ឲ្យមានធាតុណាមួយលើសហើយអត់មានឲ្យធាតុណាមួយខ្វះទេហើយបើយិនក៏អត់ឲ្យវាល្ងិតពេកដែរហើយវាអត់ឲ្យវាភ្លឺពេកដែរនៅក្នុងផ្ទះហ្នឹងអញ្ចឹងយើង design ទាំងអំពូលទាំងអីហ្នឹងធ្វើឲ្យវាភ្លឺល្មមមិនមែនកម្មចដាឡើងតែល្ងិតឲ្យឆឹងអំពូលរកកងតាក់ចុចមិនឃើញអានេះហើយជាការ design មួយយិននឹងយ៉ាងនេះអញ្ចឹងបានថា system thinking នេះវាត្រូវតែ balance អញ្ចឹងតាក់ទងជាមួយនឹង feng shui មិនមែនតែគិតពីចំណុចទូចទូចទេវាជា system មួយវាគិតអីខ្លះវាគិតទាំងបរិយាកាសហ្នឹងហើយវាគិតទាំងបរិយាកាសវាគិតទាំងនៅក្នុងផ្ទះហ្នឹងវានៅតំបន់ណាហើយតាក់ទងជាមួយនឹងមនុស្សមនុស្សដែលរស់នៅក្នុងហ្នឹងទៅអឺគាត់បើនិយាយអស់ទៀតយើងត្រូវយកខែឆ្នាំផលម្ចាស់ផ្ទះហ្នឹងមកត្រូវសិក្សាទៀតបន្ទប់ដេកគាត់នៅដេកនៅកន្លែងណាគាត់គេងកូនគាត់គេងនៅកន្លែងណាអាហ្នឹងវានៅជ្រៅសិក្សាជ្រៅទៅទៀតខ្ញុំនឹងនិយាយបន្តវីដេអូបន្តទៀតអញ្ចឹងមេគ្រួសារគាត់នៅតាណាកូននៅកន្លែងណាហើយតទៅមួយក្បាលធន័យគាត់នៅកន្លែងណាអញ្ចឹងយើងត្រូវមើលសិក្សាវាចូលវាទាំងអស់អញ្ចឹងឧទាហរណ៍ថាផ្ទះមួយអឺមានបន្លឺខ្លាំងពេកមានបន្លឺខ្លាំងពេកបន្លឺខ្លាំងពេកពេលខ្លះគាត់បើកអួចសុទ្ធតែកញ្ចក់ហើយអត់មានវាំងនមមកក្តៅចូលផ្ទះអានោះពេលបើកម៉ាស៊ីនត្រជាក់តម្រាំត្រជាក់មកអាហ្នឹងក៏វាវាខាតដែរអញ្ចឹងយើងសិក្សាទាំងយិនទាំងយ៉ាងហ្នឹងហើយអញ្ចឹងតកតងជាមួយនឹងទាំងអស់ហ្នឹងគឺវាត្រូវឲ្យ balance វាអត់ឲ្យមានធាតុណាមួយលើសហើយអត់មានឲ្យធាតុមួយណាឯងខ្វះទេអញ្ចឹងវាត្រូវតែ balance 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 វាថាស្មើគ្នាអញ្ចឹងពាក់ព័ន្ធមួយ feng shui មិនមែនជា magic ទេមិនមែនជាការស្រមើស្រមៃទេអញ្ចឹងវាជាការយល់ដឹងមួយហើយវាវាយកអាទាំងអស់ហ្នឹងវាជាការប្រើប្រាស់នៃអឺប្រចាំថ្ងៃរបស់យើងប្រចាំថ្ងៃរបស់យើងហ្នឹងគឺយើងប្រើហើយទាំងអស់ហ្នឹងវាមិនមែនអត់ប្រើទេភ្លើងងងឹតមានថ្ងៃមានយប់អីហ្នឹងយើងប្រើមានអំពូលមានអីយើងប្រើហើយអស់ហើយប៉ុន្តែយើងគួរថាប្រើវាមិនឲ្យវាហៅថាគេហៅថាវា balance វាស្មើភាពគ្នាយើងមិនគិតអីខុសទេថាកន្លែងខ្លះល្ងិតវាធ្វើឲ្យគេហៅថាពួកអមនុស្សឬក៏គេហៅថាអមនុស្សឬមនុស្សបើនិយាយពីមនុស្សល្ងិតល្ងិតអឺជនទុច្ចរិតភាគច្រើនគាត់នៅកន្លែងហ្នឹងអញ្ចឹងវាស្រួលធ្វើសកម្មភាពតែបើភ្លឺខ្លាំងពេកវាក៏មានរឿងមួយផ្សេងយ៉ាងទៅហើយបើតាក់ទងជាមួយនឹងអានេះយើងគ្រាន់តែលើកឧទាហរណ៍ថាវាល្ងិតពេកក៏មិនបានភ្លឺពេកក៏បានអញ្ចឹងអាហ្នឹងចង់និយាយថាឲ្យវា balance អញ្ចឹងសង្ខេបមកវិញពាក់ព័ន្ធជាមួយនឹងអឺយិននិងយ៉ាងនិយាយអំពី balance five element ក៏ត្រូវវា interact គ្នាវាតាក់ទងមួយគ្នាហើយតាក់ទងមួយនឹងប្រព័ន្ធ system អញ្ចឹង everything វាត្រូវមាន connection គ្នាហើយយើងត្រូវគិតគូរគ្នាបានល្អអញ្ចឹងផ្ទះហ្នឹងគឺមានអឺហុងស៊ុយល្អហើយអញ្ចឹងពាក់ព័ន្ធជាមួយនឹងបងប្អូនមុនធ្វើផ្ទះមុនអីមកគិតហើយបើបងប្អូនចង់ដឹងថាតើផ្ទះបងប្អូនមាន balance ហើយឬនៅមានហុងស៊ុយល្អនៅវាស្មើគ្នានៅទាំងធាតុទាំង5ហ្នឹងបូករួមជាមួយនឹងអឺយិនយ៉ាងហើយនឹងពាក់ព័ន្ធជាមួយនឹង system អីផ្សេងផ្សេងហ្នឹងអញ្ចឹងបងប្អូនបានធ្វើបានមើលទៅដឹងនៅបើមិនដឹងទេអាច balance អាច comment នៅខាងក្រោមវីដេអូថា balance ទៅខ្ញុំនឹងជួយពិនិត្យមើលឲ្យថាតើផ្ទះរបស់បងប្អូននោះ balance ហើយនៅហើយមួយទៀតដែរបើសិនក្នុងករណីបងប្អូនថាអឺ ចង់ធ្វើផ្ទះធ្វើអីយើងត្រូវគិតគូរអស់ហើយកុំឲ្យធ្វើឲ្យកែធ្វើឲ្យកែមានពាក្យមួយគេហៅថាអីគេគ្រូមួយគ្រូមកមួយកែមួយគ្រូមកមួយកែមួយទៀតគ្រូមួយកែមួយទៀតអញ្ចឹងបើបងប្អូនស្ដាប់ខ្ញុំនឹងនិយាយអំពីជាមួយខ្ញុំនឹងយល់យើងកែលើក្រដាសយើងកែលើប្លង់យើងគិតទៅហើយពេលយើងធ្វើគឺយើងលែងកែព្រោះអីវាជាconcept មួយវាជាអ្វីមួយដែលយើងបានបញ្ចូលគ្នាអស់ហើយយើងយល់អស់ហើយយល់ដល់ម៉េចយើងយកខែឆ្នាំផងម្ចាស់ផ្ទះបន្ទាប់មកយើងសិក្សាថាតើគាត់នៅទីតាំងណាល្អកូននៅទីតាំងណាកូនទី1កូនទី2កូនទី3ទីតាំងកន្លែងណាដែលយើងគួរយកទិញដីនឹងដែលសម្រាប់សាងសង់ផ្ទះដើម្បីឲ្យមានអឺហង្សអឺអីគេតើតើមួយកន្លែងហង្សនៀកខៀវអឺខ្លាសអណ្ដើកខ្មៅវាផ្ទះនឹងបែរមុខទៅទិសខាងហ្នឹងវាត្រូវជាមួយហុងស៊ុយយើងអត់បងប្អូនត្រូវចាំថាអ្នកខ្លះគាត់នៅផ្ទះចាស់ហេងពេលអត់នៅកន្លែងដូរទៅនៅកន្លែងផ្ទះថ្មីអត់ហេងនៅស្អីខុសទិសខុសថ្ងៃខុសពេលខុសវេលាអញ្ចឹងវាមានច្រើនអញ្ចឹងក្នុងកន្លែងនេះខ្ញុំគ្រាន់តែបញ្ជាក់ថាអឺផ្ទះដែលមានហុងស៊ុយល្អវាមានគេថាមូលដ្ឋានគ្រឹះរបស់វាជាសង្ខេបគឺពាក់ព័ន្ធជាមួយនឹងយិននិងយ៉ាង five element បូករួមមួយនឹង system thinking នៅក្នុងហ្នឹងក៏ដូចជាមានអីគេនៅក្នុងហ្នឹងគឺមានយកកត្តាមនុស្សបូករួមជាមួយនឹងប្រព័ន្ធនៅក្នុងហ្នឹងដែលមាន architect និងវិស្វករធ្វើការងារជាមួយគ្នាបូករួមជាមួយនឹងហ្វុងស៊ុយនេះឯងហើយហ្វុងស៊ុយនេះបើតាមនិយាយអស់ទៅក្នុង architect ក៏មាននិយាយដែរប៉ុន្តែគ្រាន់ថាគាត់មិននិយាយតែភាសាហ្វុងស៊ុយទេប៉ុន្តែនៅក្នុង architect យើងបានរៀននិងបាននិយាយជាមួយគ្នាដែរនោះគឺនិយាយអំពីប្រព័ន្ធខ្យល់ប្រព័ន្ធទឹកប្រព័ន្ធពន្លឺបាទហើយបូកនឹងផ្សេងផ្សេងទៀតប៉ុន្តែនៅក្នុង architect guide to feng shui នេះគាត់មានអីផ្សេងផ្សេងទៀតដោយសារយើងបូកជាមួយនឹងប៉ាជឺយើងបូកជាមួយនឹង five element យើងបូកនឹងទីតាំងដែលគួរដាក់ក្បាលដំណេកបាទទំហំច្រកចូលទំហំប្រមាណប្រមាណទ្វារកម្ពស់ម៉ានបែរមុខទិសខាងណាច្រកចូលវាម៉េចនេះបានគេហៅថាវាបូកបញ្ចូលគ្នាគឺវាសັບគ្រប់ជ្រុងជ្រោយចែវាមានអីបន្តតិចតិចតិចទៀតវានៅមានអីផ្សេងផ្សេងទៀតហើយមានក្បួនអីច្រើនទៀតអញ្ចឹងអរគុណច្រើនអញ្ចឹងបងប្អូនតាមដាននឹងយល់អំពីពាក់ព័ន្ធជាមួយនឹងហុងស៊ុយអញ្ចឹងបងប្អូនអាចយល់បានថាអ្វីជាហុងស៊ុយល្អនិងត្រឹមត្រូវបាទសូមអរគុណ។